ស់កាលជានិច្ចនាមល្បីគឺអង្គម្ចាស់ថ្លៃព្រះបីដាព្រះរាជបុត្រអង្គព្រះវិញ្ញាណទាំងបីជាអង្គបរិសុទ្ធព្រះតីមួងមុតស្នែយើងស្វ័យផ្ទឹមបានព្រះវរបីតាដែលគង់នៅនាសួថានទ្រង់បានប្រទាននៅអង្គជាព្រះរាជបុត្រដោយព្រួងស្រឡាញ់មនុស្សលោកគ្មានទីបំផុតទ្រង់ចាត់រាជបុត្រឲ្យមកដល់មនុស្សគ្រប់គ្នាព្រះយេស៊ូវគ្រីស្ទជាអង្គព្រះរាជបុត្រត្រាមកក្នុងលោកាប្រងមនុស្សឲ្យរួចពីស្លាប់អ្នកណាជឿត្រង់រួចទូងហើយក៏មានច្បាប់បន្ទែត្រង់រាប់អាចចូលដល់ឋានបីតាវិញ្ញាណត្រង់សតក៏មានកិច្ចការជួយមនុស្សគ្រប់គ្នាឲ្យស្គាល់ដល់ព្រះរាជបុត្របណ្ដាញអារាំងមេបាបឲ្យវាចេញផុតជួយនាំយើងរត់ជាឆ្ងាយពីផ្លូវសាច់ឈាមយើងមានចិត្តស្ងប់នៅពេលត្រង់ប្រោងយើងភ្លៀមមិននៅទីមទៀមនាំគ្នាដើរតាមត្រង់ទៅត្រង់យាងនាំមុខឲ្យយើងបានដើរត្រង់ផ្លូវការពារសត្រូវខ្លាចក្រែងឆោយកបាត់បង់ចូលយើងស្រែកច្រៀងសរសើរព្រះដោយស្មោះត្រង់នាំដងវាយផងយកមកដាក់លើអាសនៈមានចិត្តខ្ទេចខ្ទមលើកថ្វាយសូមត្រង់មេត្តាលុបលាងទោសតាមក្តីមេត្តាប្រោះលួងអរព្រះអង្គ
ច្រិតកាត់តោងមនោរឹងធ្វើបាបតួតឹងដោយមិនព្រមតាមប្រែចិត្តអោយរួមទុកទោវេទនាក្នុងផ្លើមពិតJump
បិណ្ឌតែមួយព្រះអង្គវិញ្ញាណខ្ញុំខ្ញុំថ្វាយបង្គំតែព្រះអង្គមួយបាត់ថ្មី
ន់គ្នាខ្លាយពីភាពកំកើសេរីរុងរឿងនៃព្រះអង្គចាស់ឲ្យអង្គនោះក្រុមពូជាតិសាងបានស្គាល់ត្រង់ហើយក៏យល់ច្បាស់ព្រះនៃយើងអោវិសង្ត្រាចោយើងនាំគ្នាជ្រៀងបានលើសំនៀងច្រៀងផ្វាយព្រះច្រៀងផាត់មើផ្វាយព្រះច្រៀងបាត់ផ្វាយព្រះអង្គម្ចាស់ព្រះអង្គចាស់យើងទ្រង់ជាព្រះពិនព្រះប៉ុន្តែមួយជាទីស្ញប់ស្ញែងទ្រង់អត់ដប់រងរឿងក្រៃលែងទ្រង់សំណឹងតទួលពីយើងទ្រង់ពីដំកើងដល់ថ្លៃបំផុនអ្នក
ងអងលោកលិញដោយដងបាបទេចេញព្រះហរតីទ្រង់ស្រឡាញ់ក៏មិនចេញខ្លាំងប្រាព្រះជន់ទ្រង់ពងថាត់ទេភាពបរិសុទ្ធនៅអទងព្រះអង្គស្មើនឹងនំរាវៃរវៃគួរអស្ចារ្យដែរឬទេគឺព្រះអង្គគុំលើទេពេញសេរីរុងរឿងអ្នកខ្ញុំសោះ
ចព្រំមានតែសន្តិភាពខាងទេនៅជាដរាបយើងស្ញាក់បាបហើយមានជីវិតថ្មីWe'll be right back.
ៅចាំគ្រប់មេលាថ្វាយព្រះបៃតាសរសើរការគង់ប្រលំថ្វាយព្រះបៃតាសរសើរការគង់ប្រលំសុំសានទាំងប្រស្រីគួនព្រះបៃតាសន្តំថ្វាយជីវិតដោយស្មោះដល់ព្រះទ្រង់បុតសំណប់កំរសាយចិត្តណាឬចង់វល់ត្រឡប់ត្រូវឲ្យកាន់ជាប់តាតាមព្រះដតំត្រូវឲ្យកាន់ជាប់តាតាមព្រះដតំអោព្រះអំយ៉ាងណាយគឺត្រង់ហើយលោកយើងខ្ញុំបិណ្ឌព្រះអង្គហើយទុកជាមិត្តរួមស្ដាប់មិនប្រឡប់បើកឲ្យមានច្បាប់ចូលទៅព្រះបិតាបានបើកឲ្យមានច្បាប់ចូលទៅព្រះបិតាបានសរសើរព្រះជាម្ចាស់ទ្រង់ដល់ច្បាំងក្តីសុខសានដោយទ្រង់ប្រោះប្រទានព្រះវិញ្ញាណគុណមរាសាយើងខ្ញុំសូមក្រាបបង្គំជាងបតថ្វាយសេរីល្អសូមក្រាបបង្គំជាងបតថ្វាយសេរីល្អអោព្រះអំយ៉ាងណាយគឺត្រង់ហើយលោកយើងខ្ញុំបិណ្ឌព្រះអង្គត្រង់ធំជួយយើងខ្ញុំឲ្យរួចស្លាប់ស្ដាប់មិនប្រឡប់បើកឲ្យមានច្បាប់ចូលទៅព្រះបិតាបានបើកឲ្យមានច្បាប់ចូលទៅព្រះបិតាបានសរសើរព្រះជាម្ចាស់ទ្រង់ដល់ច្បាំងក្តីសុខសានដោយគង់ប្រោះប្រទានព្រះវិញ្ញាណដ៏ឧត្តម
ានទុកលំបាកយ៉ាងណាធ្វើតាមតែវិយវ័យដែលព្រះបញ្ជាគុំគុំជាមួយយើងតាមព្រះសន្យាគុំសរសើរដល់ការព្រះគុណសូមសរសើរដល់ការThank you.
ិនខ្ញុំត្រេកអរអិនអូប្រមាណនាងកាសំគ្រូនៃម្ចាំងក្លាព្រះជាអម្ចាស់ថ្លៃអូនដតតមើលមកខ្ញុំរាល់យប់ថ្ងៃជាអ្នកបំរើដល់ក្រក្រេសង្គ្រោះអមណែតទៅក្រុមសាមីព្រោះក្នុងលោកីនេះទាំងអស់តែងពលសរសើរខ្ញុំដោយស្មោះថាមានគេឈ្មោះផពវាសនាជាងស្ដាញ់ទ្រង់បានសម្រេចការអង្ចារសង្គ្រោះរូបខ្ញុំដោយមេត្តាព្រះអង្គពិតជាសន្តង្វិសោមេត្តាករុណានៃព្រះអង្គអល់អង្គត្រចំសាផងប្រងប្រណៃអងអ្នកត្រកសនមានចិនអំណរចេញកោតខ្លាព្រះអង្គកំចិនជន់ឆ្មាំងឆ្មៃដកសិនពីដៃអ្នកកំកាលើកជន់សោភាអោយអូនអញអោយកាន់អំណាចមានសិលធម៌ព្រះអង្គជាម្ចាស់បានប្រទានដល់អ្នកស្រីឃ្លីទល់ក្រទ្រង់ដេញអ្នកមានអង្គមនុស្សធម៌អោយចាក់ចិញ្ចោដៃទូទេព្រះអង្គលើកស្ទួយជួយរំដងកូនចៅទាំងអស់អិនសល់ទេព្រះតៃរៀងរែជួយសង្គ្រោះតាមព្រះបន្ទូលដ៏ប្រពៃថានឹងប្រណីពុំបរងលោកអប្រាហាំព្រមទាំងអស់
បៃតាបៃតាត្រង់ជាព្រះបរិសុទ្ធអោព្រះវបៃតាបៃតាត្រង់ជាព្រះបរិសុទ្ធមេតាជួយស្រឡាញ់ព្រះយេស៊ូយេស៊ូជាព្រះមេតាជួយតាំងនាមត្រង់តែមួយជានាមមានតែជាល្បីមានតែជាល្បីកាលពីលើកមុនលើកមុនយើងពុំទាន់ដឹងអ្វីកាលពីលើកមុនលើកមុនយើងពុំទាន់ដឹងអ្វីព្រះបងព្រះហើយឯឡូវយើងដឹងក្តីបរិសុទ្ធព្រះបងព្រះហើយយើងខ្ញុំជាគ្រីស្ទានគ្រីស្ទានជុំនៅធ្វើកំតាយើងខ្ញុំជាគ្រីស្ទានគ្រីស្ទានជុំនៅធ្វើកំតៃរួមដៃគ្នាឡើងហើយសរសើរនាមព្រះអង្គThank you.
ត់ថ្មីនឹងជៀងថ្វាយដល់ព្រះពុនរាយដោយស្មងបំផុតនឹងលើងតំកាងព្រះនាមបរិសុទ្ធប្រគំថ្វាយបត់រុងរឿងសួស្តីចូលអោយអង្គមនុស្សសាផងនានាដើរតាមមាគាសេរីជោគជ័យហើយស្គាល់ស្នាព្រះហោអង្គចាក្រៃដែលមនុស្សអត់មកໄວផងដោយសារអំណាចរិទ្ធិព្រះអង្គគឺមានតែទ្រង់ជាម្ចាស់សូគីអោប្រជាជនក្នុងសកលលោកចូលថ្វាយជ័យជោគប្រសើរមហិមដាក់គ្រប់រូបាដោយក្តីសប្បុរសអូ
គ្រប់